បាទសួស្តីបងប្អូនប្រើ MK2 ទាំងអស់គ្នាថ្ងៃនេះខ្ញុំប្រាប់ពីរបៀបមួយទៀតហើយខ្ញុំធ្លាប់ប្រាប់ច្រើនដងហើយតែជាប្រហែលជាបងប្អូនភ្លេចហើយជាពិសេសនៅពេលដែលទិញទៅគឺយើងតែងតែណែនាំចំណុចនេះព្រោះខ្លាចបងប្អូនដាក់អត់លឺដោយសារហ្នឹងវាមាន2 3ចំណុចឆ្លងគ្នាបាទវាតាក់ទងគ្នាអញ្ចឹងបញ្ហានោះគឺបងប្អូនថាភ្ជាប់ Bluetooth ហើយមិនបានអត់លឺបាទនេះតែមួយចំនួនទេបងប្អូនដែលចេះហើយអត់បញ្ហាទេហើយវីដេអូនេះក៏ខ្ញុំធ្វើទុកសម្រាប់ជូនបងប្អូនដែរបាទពេលភ្លេចមើលទៅហើយភ្ជាប់ Bluetooth ជាប់ហើយមិនបានអត់លឺអីចឹងណាបាទមិនបានអត់លឺវាមានករច្រើនករណីតែអានេះខ្ញុំប្រាប់ករណីទី1ករណីផ្សេងថ្ងៃក្រោយទៀតក៏មានដែរប៉ុន្តែខ្ញុំប្រាប់អាករណីនេះគឺជួបច្រើនបាទបងប្អូនមកមើលអានេះដំបូងណាបាទបងប្អូនមកមើលអានេះអញ្ចឹងបងប្អូនមើលនេះ volume របស់ master នេះបងប្អូនបើកអស់មកអាហ្នឹងបងប្អូនចេះច្រើនហើយបាទបើកឲ្យដល់0មកបាទបើកដល់0មកបាទនេះ MK2 បងប្អូនបើកឲ្យដល់0បាទដល់លេខ0មកមិនខ្វល់ទេគឺយកលេខ0ហ្មងបងប្អូនខ្លះកន្លែងហ្នឹងក៏ទុកចេះក៏ទុកខ្លះអញ្ចឹងមានដកខ្លះអញ្ចឹងគឺខ្ញុំតែងតែណែនាំឲ្យណែនាំទៀតថាឲ្យអស់មកដល់0មកបាទហើយបងប្អូនទី2បងប្អូនមកមើលភ្លើងនេះបងប្អូនមើលភ្លើងតើវានៅក្នុងច្រកណាអញ្ចឹងក្នុងអំឡុងនេះគឺបងប្អូនកំពុងតែចង់ចាក់ Bluetooth មែនទេចង់ចាក់ Bluetooth តើ Bluetooth នៅច្រកទីប៉ុន្មាននៅលេខទីប៉ុន្មានលេខ1លេខ2លេខ3លេខ4លេខ5នេះតើ Bluetooth នៅច្រកណានេះ Bluetooth នៅច្រកទី5នេះបាទអញ្ចឹងបើ Bluetooth នៅច្រកទី5ភ្លើងនេះត្រូវឲ្យមកនៅច្រកទី5បាទឥឡូវខ្ញុំចុចឲ្យមកច្រកទី5បងប្អូនចុចពងមួយមកគឺវារត់មកហើយបាទអេក្រង់នេះបងប្អូន back ចោលទៅអញ្ចឹងឥឡូវភ្លើងយើងរត់មកនៅច្រកទី5ហើយបាទចំណុចទី2ដែលត្រូវធ្វើបាទអញ្ចឹងភ្លើងច្រកមកច្រកទី5មកហើយហើយបន្ទាប់មកចម្រៀងនេះចម្រៀងបងប្អូនកំពុងអាចាក់ណាបាទហើយបងប្អូនមកមើលពាក្យ gain នេះមើលពាក្យ gain នេះខ្ញុំច្អល់នេះបាទមើលពាក្យ gain នឹងបវលហ្មងបាទបងប្អូនបវលសាកបវលពាក្យ gain បាទបើសិនជានេះបើបងប្អូនដកមកខ្លាំងចេះស្មើនឹងដកសលេងចោល100%អស់ហើយអត់មានទៀតទេអញ្ចឹងបន្ទាប់មកមុនដំបងអានេះបន្ទាប់មកគឺអានេះហើយភ្លើងត្រូវនៅច្រកទី5តោះណាណាបងប្អូនហើយបវលមកអត់មានចុចទៀតទេគឺបវលយកហ្មងអត់មានចុចមកទេបងប្អូនខ្លះគាត់ចុចហើយបានគាត់បវលអាហ្នឹងអត់បវលទេអត់ចុចទេអញ្ចឹងភ្លើងត្រូវនៅច្រកទី5ហ្នឹងហើយបវលអាលេខអាទី1នេះឥឡូវនិយាយអាទី1ហើយពាក្យ gain នេះបងប្អូនបវលមកបវលអាលេខកាន់តែតូចមកអញ្ចឹងបើសិនជាបងប្អូនកំពុងតែចាក់បទចម្រៀងគឺលឺហើយចាប់ផ្ដើមលឺទៅលឺទៅហើយលេខចំនួនលេខនេះធ្លាក់កាន់តែតិចសំឡេងកាន់តែលឺខ្លាំងទៅខ្លាំងទៅតោះណាណាបងប្អូនបាទនេះគឺធ្លាក់មកដល់លេខ0ហ្នឹងគឺលឺហើយហើយអានេះខ្ញុំមិនណែនាំបងដល់លេខ0បងប្អូនដល់លេខ0ទេអញ្ចឹងបងប្អូនអឺអាចដាក់ដក4ដក6ដក2ធ្វើម៉េចឲ្យមានលេខដកពីក្រោយខ្លះឲ្យមានទុកឲ្យវាខ្លះកុំឲ្យលេងដល់0វាខ្លាំងពេកដោយសារនេះយើងយក100%ហើយមិញណានេះអានេះយើងយក100%អញ្ចឹងអានេះយើងទុកខ្លះទៅហើយក្នុងទូរស័ព្ទបងប្អូនក៏ទុកខ្លះមួយកម្មអីចឹងទៅមួយកម្មពីរកម្មអីចឹងទៅបាទហើយត្រូវចេះមើល limit លើអីអាហ្នឹងចាំនិយាយពេលក្រោយទេអានេះរឿងអ្វីដែលសំខាន់គឺអាចាក់ចម្រៀងចាក់ Bluetooth ភ្ជាប់ជាប់អស់ហើយមិនចាក់លឺអញ្ចឹងវាជាចំណុចហ្នឹងបាទវាមានចំណុចផ្សេងទៀតប៉ុន្តែអានេះខ្ញុំចង់បញ្ជាក់តែហ្នឹងទេបាទអញ្ចឹង move master ឲ្យអស់មើលភ្លើងឲ្យនៅលេខ5ហើយមក move gain បើកឲ្យលេខធ្លាក់កាន់តែតិចអាហ្នឹងលឺហើយបងប្អូនបាទមានតែប៉ុណ្្នឹងទេបងប្អូនអរគុណជួបគ្នាវីដេអូក្រោយ។